بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله جن جودال حديث تي بيرو سام سببون نقرن كتابني نقرن حديث أبي محمد جبير بن مطعم رضي الله عنه أن رسول الله صلى الله عليه وسلم قال لا يدخل الجنة قاطع. قال سفيان في روايته يعني قاطع الرحم، رواه البخاري ومسلم. ຈັ່ງຢູ່ມື້ໃນຄັ້ງຫະດີສນີ້ນະບີສັນລະລາຫ໌ອະລີຮິວະສະລາມປາບຍັງອໄວ້ຄະປີປະເພດມະນຸດດ ael ມັນໂຈຊຸລການຸເຕດສາທາຄອດຖືຕົງເວີຫນຶ່ງຈຸມນວນໃຫ້ຕົງເວີຫນຶ່ງຈຸມນວນນີ້ເວກើតຫຼັງພຽກຈ້າງແຕ່ຈຸມປູບ້ອງບອນຄົນອ້າຍສັດຍິດຂອງຄົນອ້າຍອ້າຍນີ້ອ້າຍຈັ່ງຢູ່ມື້ໃນຄັ້ງຫະດີສນີ້ຫະດີສອະບີມຸຮັມມັດຈຸບາຍຣ ibn ມຸຕະອິມຣາດີອັລລາຫ໌ອັນຊິກາປັດນາຮ໌ຣາຊູລຸລາສັນລະລາຫ໌ອະລີຮິວະສະລາມມີປະສາດຖ້າລາຢາດຄຸລຈັນນະຕະກາຕິມັນອາດໂຈຊຸລກາມັນໂຈສະຖານສູບານຫຼາຍແນກໄດ້ກັດຜດາຍຄໍລາຊຸຟຍານຊຸຟຍານກໍບານນິໄຍໃນຂະໜມສກະດາຍຣີກາໃສງຕິດຖ້າກາຕິອໍຣະຮີມແນກໄດ້ກັດຜດາຍສັດຍິດຂອງຄົນចឹងអ្នកដែលកាត់ផ្ដាច់សៃសាលោហិតរបស់ខ្លួននោះមិនបានចូលសុគតរបស់អល់ឡោះស៊ុបហានាហ៊ូវតាឡាទេនៅថ្ងៃគៀមមិនដែរនោះអាចថាគាត់មិនបានចូលឋានសួគ៌របស់អល់ឡោះជាមួយនឹងអ្នកចូលដំបងដំបងឯនោះអល់ឡោះស៊ុបហានាហ៊ូវតាឡានឹងធ្វើអាសាបដាក់ទរណកម្មចំពោះគាត់អាចថាអញ្ចឹងណាដោយសារតែគាត់ធ្វើអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាឡាបានហាមប្រសិនបើអល់ឡោះតាឡាអភ័យទោសចំពោះគាត់អាល់ហាំឌូលីលឡាតែបើគាត់បើអល់ឡោះតាឡាមិនអភ័យទោសចំពោះគាត់នោះទេអល់ឡោះតាឡានឹងដាក់ទរណកម្មចំពោះគាត់ដោយសារតែគាត់បំពានបំរាមរបស់អល់ឡោះអល់ឡោះហាមមិនឲ្យកាត់ផ្ដាច់សៃសាលោះទេនាប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសឡាមហាមមិនឲ្យកាត់ផ្ដាច់ឈាមរបស់ខ្លួនឯងនោះទេតែនៅពេលណាដែលយើងកាត់សាច់របស់យើងមិនរាប់រងគ្នាដោយសារតែយើងមានចំនួននឹងគ្នាយើងឆ្លោះគ្នាមិននិយាយរួគ្នាឬមួយក៏កាត់កាល់សាច់ញាតិរបស់ខ្លួនឯងនោះបែបហ្នឹងគឺជាមូលហេតុនាំឲ្យយើងមិនបានចូលឋានសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវតាឡានៅថ្ងៃគៀមនេះនោះតែចំពោះអ្នកដែលជាអ្នកអ៊ីស្លាមដែលស្លាប់នៅក្នុងអ៊ីស្លាមណាមានអំពើល្អនឹងបានចូលឋានសួគ៌នៅពេលក្រោយប៊ីអ៊ីនីឡាតែអល់ឡោះស៊ុបហានាហ៊ូវតាឡានឹងធ្វើទរណកម្មសិនប្រសិនបើអល់ឡោះតាឡាមិនអភ័យទោសឲ្យគាត់ទេចង់បង្ហាញថាការធ្វើការកាត់ផ្ដាច់សាច់សារលោហិតរបស់ខ្លួននេះវាជាទុសោធមមែនទែនណាអ្នកខ្លះបងប្អូនកាត់កាល់គ្នាឈ្លោះគ្នាបន្តិចបន្តួចឬក៏មានរឿងអ្វីមួយកើតឡើងគាត់មិនសម្របសម្រួលគាត់មិននិយាយរកគ្នាទេបែរទៅជារៀងខ្លួនទៅវិញរហូតដល់ស្លាប់អ្នកខ្លះណាមិនសមអាគ្នាមិនអធិស្ឋានឲ្យគ្នាកាត់កាល់គ្នាសាច់ញាតិរបស់ខ្លួនជាបងប្អូនបកើតជាមីងជាមីជាពូជាជដូនមួយជទួតមួយអីហ្នឹងជាសាច់សាវលោហិតរបស់ខ្លួនរបស់គាត់ហើយអញ្ចឹងគាត់កាត់ផ្ដាច់ដោយសាររឿងអ្វីមួយដោយសារគំនុំឬក៏ដោយសារឈុំជំនួសឬក៏ដោយសារតែកត្តាអ្វីមួយដែលនាំឲ្យគាត់កាត់ផ្ដាច់សាច់ឈាមរបស់គាត់ហ្នឹងបែបហ្នឹងគឺមិនបានចូលសុគតរបស់អល់ឡោះស៊ុបហានាហ៊ូវតាឡានៅថ្ងៃគីយ៉ាម៉ាត់នោះទេ
យើងមិនត្រូវកាត់ផ្ដាច់សាច់ញាតិរបស់យើងនោះទេបើទោះបីជាមានបញ្ហាយ៉ាងណាក៏ដោយយើងត្រូវចេះសម្រុះសម្រួលគ្នាឡើងវិញណាចេះអធ្យាស្រ័យឲ្យគ្នាឡើងវិញបើយើងអធ្យាស្រ័យឲ្យគេគេអធ្យាស្រ័យឲ្យយើងអល់ហាំទូឡាយើងជួបបងប្អូននឹងគ្នាជាសាច់ញាតិរបស់គ្នាមិនត្រូវមានចំនួនរវាងគ្នានឹងគ្នាទេពីព្រោះអានោះវាជាឌូសាធំដែលច្បាប់អ៊ីស្លាមហាមមិនឲ្យយើងធ្វើបែបនេះនោះទេហើយវាគឺវាក៏ជាសញ្ញាបង្ហាញទៅចិត្តដល់ថ្ងៃគីយ៉ាម៉ាត់នោះដែរចិត្តដល់ថ្ងៃគីយ៉ាម៉ាត់គឺកាត់សាច់ញាតិរបស់ខ្លួនមានន័យថាមិនរាប់រងគ្នាឆ្លោះតោះគ្នាគ្នាបងប្អូនអានឹងហើយគឺជាសញ្ញាបង្ហាញថាចិត្តដល់ថ្ងៃគីយ៉ាម៉ាត់នោះហើយអញ្ចឹងយើងប្រសិនបើមានបញ្ហាអ្វីមួយក្នុងរង្វង់សាច់ញាតិរបស់យើងណាយើងត្រូវចេះផ្សះផ្សានិងចេះអត់ធ្មត់និងចេះអធ្យាស្រ័យឲ្យគ្នាអត់អោតឲ្យគ្នាអានឹងវាជាការល្អមែនទែន هذا صلى الله على نبينا محمد